ថ្មីៗនេះតាមរយៈការផ្សព្វផ្សាយនៅលើបណ្ដាញសង្គមតាមបណ្ដាញសារព័ត៌មាននិងការផ្សាយរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបង្ហាញពីក្តីព្រួយបារម្ភរបស់ប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តមួយចំនួនពីការឆ្លងរាតត្បាតនៃជំងឺមួយប្រភេទដែលគេឲ្យឈ្មោះថាជំងឺដុំពងស្បែកសត្វគោក្របីនាពេលបច្ចុប្បន្នជំងឺដុំពងស្បែកសត្វគោក្របី Lumpy skin disease បង្កឲ្យមានការព្រួយបារម្ភដល់កសិករព្រោះជំងឺនេះបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់ផលិតកម្មសត្វគោក្របីតើយើងគួរស្វែងយល់អ្វីខ្លះពីជំងឺនេះនិងតើយើងត្រូវការពារកសិដ្ឋានដោយវិធីណាជំងឺដុំពងស្បែកសត្វគោក្របីត្រូវបានរកឃើញថាផ្ទុះជាលើកដំបូងនៅប្រទេសសាំប៊ីក្នុងឆ្នាំ1929យោងតាមរយៈអត្ថបទស្រាវជ្រាវដែលចេញដោយអង្គការស្បៀងអាហារនិងកសិកម្ម FAO បានបញ្ជាក់ថាជំងឺនេះបង្កដោយវីរុសមួយប្រភេទស្ថិតក្នុងអំបោផកវីរីឌាពួកខាប្រីផកវ៉ៃរស ប្រភេទ Lumpy skin disease virus ដែលបង្កនៅក្នុងខ្លួនសត្វគោក្របីនិងសត្វពាហនៈផ្សេងទៀត Lumpy skin disease virus គឺជាប្រភេទមេរោគដ៏កាចសាហាវម្យ៉ាងដែលធ្វើឲ្យរាងកាយសត្វគោក្របីចុះខ្សោយដោយវាបានធ្វើឲ្យកោសិកាស្បែកឡើងពកជាដុំដុំបែកខ្ទុះជុំវិញខ្លួនសត្វជាពិសេសនៅក្បាលកពោះនិងកន្សោមដោះមិនតែប៉ុណ្ណោះសត្វដែលឆ្លងជំងឺនេះគឺមានអាការៈក្តៅខ្លួនខ្លាំងពី40ទៅ41អង្សាអន់ចំណៃហៀរទឹកភ្នែកទឹកមាត់មានពងដោលើភ្លើងមុខនិងក្រោយហើមពិបាកដើរឬឈរបើកើតលើមេគោមានសភាពធ្ងន់ធ្ងរជាពិសេសមេគោផើមអាចធ្វើឲ្យរលូតកូនអ្នកវិទ្យាសាស្ត្រខាងសុខភាពសត្វបានប្រមាណថាជំងឺនេះអាចបណ្តាលឲ្យគោក្របីឆ្លងជាបន្តបន្ទាប់ក្នុងវងតែមួយរហូតដល់ទៅ 45% ឬលើសប្រសិនបើមិនមានការការពារត្រឹមត្រូវហើយអត្រាស្លាប់ដោយជំងឺនេះវិញតិចជាង 10% ប៉ុន្តែសត្វដែលអាចជាសះស្បើយត្រូវចំណាយពេលថែទាំយូរដែលប៉ះពាល់ដល់ការចិញ្ចឹមសត្វរបស់កសិករជំងឺនេះមានលទ្ធភាពឆ្លងពីសត្វមួយទៅសត្វមួយទៀតតាមរយៈប្រភេទសត្វល្អិតខាំពើតឈាមដូចជាមូសរុយរបោមដង្កែអាចឆ្លងតាមការស៊ីចំណីផឹកទឹកជាមួយគ្នាការបំបៅដោះកូនការបង្កាត់ពូជតាមរយៈការប៉ះពាល់រវាងសត្វនិងសត្វឬមនុស្សនិងសត្វជំងឺដុំពងស្បែកសត្វគោក្របី Lumpy skin disease ជាជំងឺបង្កដោយវីរុសគ្មានថ្នាំព្យាបាលឲ្យមានប្រសិទ្ធភាពទេតែអាចព្យាបាលបំបត្តិរោគសញ្ញាដោយការប្រើថ្នាំបញ្ចុះកម្ដៅថ្នាំប្រឆាំងការរលាកថ្នាំសះនិងថ្នាំបណ្ដេញសត្វល្អិតក្រៅតែពីជំរើសក្នុងការព្យាបាលយើងក៏អាចបង្ការជំងឺនេះមិនឲ្យឆ្លងចូលកសិដ្ឋានរបស់អ្នកក៏ដូចជាឆ្លងដល់សត្វគោក្របីតាមរយៈការចាក់វ៉ាក់សាំងបង្ការនិងការគ្រប់គ្រងជីវៈសុវត្ថិភាពឲ្យបានត្រឹមត្រូវដូចជាសត្វថ្មីដែលនាំចូលកសិដ្ឋានត្រូវដាក់នៅដាច់ដោយឡែកយ៉ាងតិច4សប្តាហ៍ប្រើប្រាស់ថ្នាំកម្ចាត់បណ្ដេញសត្វល្អិតមូសរុយដង្កែរបោមឲ្យបានទៀងទាត់សម្អាតកន្លែងចិញ្ចឹមកុំឲ្យដក់ទឹកបោសសម្អាតលាមកនិងសម្រាមជាប្រចាំគ្រប់គ្រងការចិញ្ចឹមរបស់មនុស្សក្នុងកសិដ្ឋានដោយត្រូវសម្អាតខ្លួនលាងដៃនិងស្បែកជើងផ្ដល់ចំណីទឹកឲ្យបានគ្រប់គ្រាន់ដល់គោក្របីជាពិសេសផ្ដល់វីតាមីនបន្ថែមដើម្បីឲ្យសត្វមានសុខភាពល្អមិនងាយឆ្លងជំងឺដើម្បីចូលរួមប្រឹក្សាដល់កសិករតាមរយៈវីដេអូឬអត្ថបទព័ត៌មាន Farmer DNA សង្ឃឹមថាកសិករនឹងទទួលបានព័ត៌មានគ្រប់ជ្រុងជ្រោយពីយើងហើយកុំភ្លេចណាការចែករំលែកវីដេអូនេះគឺជាការជួយដល់កសិករដទៃនិងជាការលើកទឹកចិត្តដល់ក្រុមការងាររបស់យើងសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយ